សួស្តីអ្នកគ្នាថ្ងៃនេះដែរខ្ញុំអត់បានចេញរឿងទេហើយខ្ញុំមកធ្វើ vlog a day in my life ណាគឺអាហ្នឹងគឺជា vlog នៅក្នុងជីវិតខ្ញុំប្រចាំថ្ងៃផ្ទាល់ហ្មងចាឥឡូវកុំឲ្យខាត់ពេលយូរយើងទៅមើលពីសកម្មភាពរបស់ខ្ញុំទាំងអស់គ្នាតោះបានភ្ញាក់ពីគេណាម៉ោង6ជាងហើយខ្ញុំបានទៅដូរកៅអៅចឹងណាដូរកៅអៅហើយខ្ញុំទៅយកកាបូបកតាបអីទៅរៀនចឹងហើយខ្ញុំជិះកង់ឯអ្នកគ្នាហើយខ្ញុំពេលខ្លះទៅលឿនពេលខ្លះទៅយឺតអីចឹងណាអ្នកគ្នាចាគឺខ្ញុំជិះកង់កង់នឹងឯងមានជិះអីទេអ្នកគ្នាអើយហើយពេលខ្ញុំទៅសាលាហ្នឹងក៏ខ្ញុំឆ្លៀតចុះទៅញញ៉ាំទៀតអ្នកគ្នាអើសួស្តីចាខ្ញុំចង់ញ៉ាំអីតិចតួចចាអូនខ្ញុំក៏មកគាត់ហើយខ្ញុំដើរចេញមកវិញទៅសាលាចង់ទៅស្អីខ្លាយខកនេះហើយខ្ញុំបានជិះកង់ទៅចឹងណាអ្នកគ្នានេះអឺហើយសាលាមកទៅស្ងាត់ប្រហែលគេចូលខ្ញុំបាត់ហើយអ្នកគ្នាមកទៅចាប៉ុន្តែអត់អីទេនេះខ្ញុំក៏យកកង់មកដាក់កន្លែងដាក់កង់អញ្ចឹងណាគ្នាហើយខ្ញុំដើរក៏បានដើរចូលខ្ញុំសុំកាត់អ្នកនេះហើយខ្ញុំបានដើរចូលដល់ចដល់ថ្នាក់ឯអ្នកគ្នានេះចាអញមើលបានសំណាងគ្រូតន់មកអ្នកគ្នាហើយខ្ញុំក៏អង្គុយលេងសិនអញ្ចឹងណាអ្នកគ្នាខ្សែគ្រូតន់មកចាសូមណែនាំមិត្តភក្តិខ្ញុំសិនហើយអ្នកស្រីសក់ក្រហមនេះឈ្មោះជប់អ្នកគ្នាជប់ខ្ញុំសេរីឲ្យដល់គាត់គឺគាត់ឈ្មោះរីតាអ្នកគ្នាហើយបើគាត់ដែលសក់ខៀវនេះវិញសក់ខៀវនេះគឺជារក្សាអ្នកគ្នាម្នាក់ផងអង្គុយចុចទូរស័ព្ទនេះវិញគាត់ឈ្មោះវិសាលហើយគាត់ក៏ជាមិត្តភក្តិខ្ញុំដែរអ្នកគ្នាយើងចាប់ដើមកត់មេរៀនអីហើយគាត់គ្រូពយល់អីចឹងណាអ្នកគ្នាគឺដូចគឺសកម្មភាពប្រចាំថ្ងៃរបស់ខ្ញុំគឺអញ្ចឹងមកអ្នកគ្នានេះចាជីលេងពួកខ្ញុំទាំង4នាក់ហ្នឹងក៏បានដើរទៅទិញអីញ៉ាំចឹងណាគ្នាគឺ4នាក់ខ្ញុំហ្នឹងគឺដៃគូដៃកងគ្នាអីចាហើយខ្ញុំបញ្ជាក់ណាគ្នាម្នាក់ឈ្មោះរក្សាហ្នឹងគឺគាត់រៀនសាលាអង់គ្លេសមួយខ្ញុំទេហើយក៏ខ្ញុំដាក់គាត់នៅសាលាហ្នឹងហ្មងទៅអ្នកគ្នាតោះពួកខ្ញុំក៏បានដើរម្ដងមកអញ្ចឹងហើយក៏រកទិញអីវ៉ាន់អីចឹងហើយចាអូនមីអូនខាងនេះអស់3000អាអូននេះអស់5000មីអូនសក់ក្រហមនោះអស់6000អូនឯងអស់តែ3000នេះចាចានេះលុយចាចាអូនអរគុណអូនមកគ្នាយើងទៅវិញពួកខ្ញុំក៏ចូលថ្នាក់វិញហើយគួយរៀនវិញអញ្ចឹងអ្នកគ្នាប៉ុន្តែខ្ញុំសូមនេះដេកសិនណាអ្នកគ្នាអើយគឺប៉ុន្តែខ្លាចគ្រូវាយអ្នកគ្នាសុបួនធ្វើសុបួនចាអ្នកគ្នាឃើញទេគឺពួកខ្ញុំអង្គុយតុកចិត្តចិត្តគ្នាអញ្ចឹងឯងគឺ4អ្នកហ្នឹងណាហើយពួកខ្ញុំក៏អង្គុយស្ដាប់គ្រូគាត់បញ្យល់អីចឹងណាចាហើយក៏ចិត្តដល់ពេលចេញទៅផ្ទះដែរហើយម្នាក់ម្នាក់នេះគឺស្ដាប់គួយស្ដាប់គ្រូយកចិត្តទុកដាក់អីចឹងចាអ្នកគ្នាគាត់មានមើលគ្រូគូគាត់យកចិត្តទុកដាក់ហើយខ្ញុំមិត្តភក្តិខ្ញុំហ្នឹងទៅរៀនទី6ទេអ្នកគ្នាចាមើលបានគ្រូគាត់សរសេរអីចឹងណាគ្រូក៏បានសួរយល់អត់យល់អត់អញ្ចឹងហើយខ្ញុំក៏យល់ហើយក៏គាត់កត់មេរៀនណាខ្ញុំក៏កត់មេរៀនហើយពួកមិត្តភក្តិខ្ញុំនេះពីកត់ហើយហើយអ្នកគ្នានៅតែខ្ញុំទេហើយក៏ដល់ពេលចេញទៅផ្ទះដែរអ្នកគ្នាអើយក៏បាយបាយគ្នាទៅផ្ទះរៀងខ្លួនអញ្ចឹងណាអ្នកគ្នាអ្នកគ្នាយើងទៅផ្ទះហើយយើងបានបាយបាយរីតារក្សាអីចឹងណាចាអ្នកគ្នាពួកនឹងនៅលេងនៅសាលាខ្ញុំផ្ទះខ្ញុំខ្ជិលនៅអ្នកគ្នាអើយខ្ជិលនៅសាលាអញ្ចឹងពួកវាទុកកាបូបនៅហ្នឹងអ្នកគ្នា ហើយខ្ញុំក៏ទៅផ្ទះវិញណាអានេះ full vlog ហ្មងណាគ្នាហ្នឹងហើយអ្នកគ្នានេះខ្ញុំមកជិះកង់ទៅផ្ទះវិញអញ្ចឹងចាហើយខ្ញុំក៏ជិះកង់ទៅផ្ទះវិញចាហើយលុយខ្ញុំក៏នៅសល់ប្រហែលជា10000ជាង10000ជាងទៀតដែរអ្នកគ្នាហើយក៏ទៅទិញថាកូយ៉ាគីញ៉ាំអីចឹងអ្នកគ្នាដោយសារអីនំនឹងឆ្ងាញ់ហើយខ្ញុំក៏បានឈប់ទិញ2 3ញ៉ាំអីចឹងអ្នកគ្នានេះពូខ្ញុំយកនំនឹង3មកបាតក្មួយខ្ញុំបានទិញរួចហើយអ្នកគ្នាហើយខ្ញុំក៏បានទៅផ្ទះវិញណាអ្នកគ្នានេះចាអ្នកគ្នាហើយខ្ញុំក៏ជិះពិតជា relax មែនតើអ្នកគ្នាដោយសារជិះកង់ហើយវាលហើយលហើយហើយខ្ញុំក៏ត្រូវជិះកាត់សមុទ្រទេអ្នកគ្នានោះប៉ុន្តែវាអត់ទាន់ដល់ណា vlog ខ្ញុំគឺប្រចាំថ្ងៃរបស់ខ្ញុំគឺមានស្អីទេអ្នកគ្នាអើយគាត់ខ្ញុំចង់ថតហ្នឹងអ្នកគ្នានេះខ្ញុំបានជិះចិត្តដល់សមុទ្រហើយពេលអ្នកគ្នាសមុទ្រអូយឲ្យជិះកាត់ដល់នោះស្រស់ស្រាយហើយ relax មែនតើអ្នកគ្នាស្អីមានដើមដូងដើមអីណាគ្នាហើយក៏ជិះកាត់អីកាត់អីចឹងណានិយាយទៅគឺស្រស់ស្រាយមែនតើដោយសារអីជិះកាត់ចិត្តសមុទ្រហើយជិះចិត្តដើមឈើអីទៀតមកអូយលហើយហ្មងណាគ្នាហើយក៏ខ្ញុំជិះចិត្តដល់ផ្ទះខ្ញុំមែនតើដែរផ្ទះខ្ញុំនៅនោះអ្នកគ្នាខ្ញុំបានធ្វើដំណើរតាមផ្លូវអស់ប្រហែលជា3 4នាទី5 10នាទីអីហ្នឹងណាគ្នាអស់ហើយស្ដើងហើយ3នាទីហ្នឹងឥឡូវខ្ញុំចុះពីលើកង់ហើយខ្ញុំចូលទៅផ្ទះហើយអ្នកគ្នាហើយខ្ញុំយកកតាបផ្ទុកអីចឹងណាហើយខ្ញុំក៏ទៅដូរកៅអៅហើយងូតទឹកហើយក៏ងូតតង់ផ្លែអ្នកគ្នាហើយហើយពេលខ្ញុំងូតហើយប្រហែលជា4 5នាទីអីខ្ញុំក៏ទៅដូរកៅអៅអ្នកគ្នាហើយខ្ញុំបានពាក់អាវនេះហើយខ្ញុំទៅចងសក់អ្នកគ្នាខ្ញុំចូលចិត្តពាក់អាវបែបអញ្ចឹងឲ្យស្អែកពាក់ទៅវាលហើយស្រួលហើយក៏ខ្ញុំអង្គុយចងសក់អញ្ចឹងទៅចាអ្នកគ្នាពេលខ្ញុំកំពុះសិតទៅស្អាតម្យ៉ាងនៅតែអ្នកគ្នានេះហើយក៏ខ្ញុំបានទៅធ្វើអីញ៉ាំចឹងឲ្យស្អែកពីព្រឹកមកបានញ៉ាំអីហងគឺបើខ្ញុំពិតខ្ញុំញ៉ាំបាយនៅសាលាអីហ្នឹងណាពេលខ្លះញ៉ាំបាយនៅផ្ទះប៉ុន្តែខ្ញុំអត់បានថតបានធ្វើញ៉ាំអញ្ចឹងខ្ញុំសុំកាកាត់ណាគ្នាអើយមិនដឹងធ្វើស្អីខ្លះហ្នឹងនេះហើយខ្ញុំក៏បានញ៉ាំបាយណាគ្នាញ៉ាំបាយមួយសាច់ជ្រូកសាច់អីហ្នឹងណាគ្នាហើយខ្ញុំពេលខ្ញុំញ៉ាំរួចហើយខ្ញុំក៏ដើរទៅមើលទូរស័ព្ទអីចឹងណាអ្នកគ្នាអង្គុយមើលទូរស័ព្ទអីចឹងណាគ្នាមានធ្វើអីទេតែខ្ញុំក៏មកចុចកុំព្យូទ័រសិនអត់ទាន់មើលទូរស័ព្ទឯណាគ្នានេះហើយខ្ញុំចុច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 ចឹងណាគ្នាហើយលុះដល់ពេលថ្ងៃណាគ្នាពេលថ្ងៃខ្ញុំតែងតែចេញទៅផឹកកាហ្វេឬក៏ផឹកអីផ្សេងផ្សេងដោយសារអីខ្ញុំក៏មានលុយដែរអ្នកគ្នាហើយក៏វាមិនដូចជីវិតពិតខ្ញុំហ្មងណាអ្នកគ្នាខ្ញុំជិះកង់ចាខ្ញុំជិះទៅញ៉ាំម៉ាឆាតែបៃតងឬក៏កាហ្វេដែលខ្ញុំចង់ផឹកអីចឹងណាអ្នកគ្នាចារៀងលើសលេងប្អូនខ្ញុំទៀតណាអ្នកគ្នាហើយខ្ញុំក៏ដាក់កង់នៅកន្លែងហ្នឹងហើយខ្ញុំចុះទៅអ៊ុយអ្នកគ្នាខ្ញុំចុះទៅផឹកអីដែលខ្ញុំចង់ផឹកហើយក៏ខ្ញុំបានមើលមនុយអញ្ចឹងជប់អ្នកគ្នាហើយខ្ញុំក៏ ខ្ញុំក៏ញ៉ាំ strawberry so fast ហ្នឹងមកទៅមែនអ្នកគ្នាឆ្ងាញ់ញ៉ានេះអ្នកគ្នាខ្ញុំអង្គុយញ៉ាំសភាពនៅហាងកាហ្វេអ្នកគ្នានេះគឺខ្ញុំអង្គុយញ៉ាំនៅហ្នឹងឯងចាហើយខ្ញុំអង្គុយញ៉ាំចឹងអ្នកគ្នាខ្ញុំញ៉ាំរៀងយូរអ្នកគ្នាដោយសារអី strawberry ហ្នឹងគឺច្រើនចង់ខ្ញុំញ៉ាំរៀងយូរអ្នកអំសូឥឡូវខ្ញុំញ៉ាំអស់ហើយអ្នកគ្នាខ្ញុំក៏គិតលុយហើយអស់អីដែរចឹងខ្ញុំទៅផ្ទះវិញអ្នកគ្នាមានអីច្រើនទេខ្ញុំទៅផ្ទះវិញអញ្ចឹងណាអ្នកគ្នាហើយក៏មានអ្នកដើរចិត្តនឹងដែរអ្នកគ្នាមិនមែនមានតែខ្ញុំទេណាចាខ្ញុំសេរីកាមេរ៉ាអ្នកគ្នាឃើញតែកង់បានអីហើយខ្ញុំក៏ជិះមកផ្ទះវិញអ្នកគ្នាមានតាណាទៀតទេដឹងទៅដើរលេងណាទៀតផងដោយសារអីថ្ងៃក្តៅអ្នកគ្នាបើរៀងល្ងាចអីខ្ញុំជិះទៅដើរលេងម្ដងទៀតហើយអ្នកគ្នាគឺខ្ញុំដើររហូតមកអ្នកគ្នាខ្ញុំចូលក្នុងផ្ទះវិញដើម្បីញ៉ាំអាហារថ្ងៃត្រង់អ្នកគ្នាគឺខ្ញុំញ៉ាំមាន់មាន់ដុតមិនបាច់ទេអ្នកគ្នានេះម៉ាក់ក៏ធ្វើឲ្យហើយឆ្ងាញ់ហើយម៉ាក់ខ្ញុំគាត់ទៅផ្សារទិញម្ហូបអីតិចទៀតអ្នកគ្នាហើយអរិយៈពេល6នាទីខ្ញុំក៏បានញ៉ាំអស់ដែរអ្នកគ្នានេះហើយនេះគឺជាម៉ាវម៉ាវខ្ញុំហើយក៏ខ្ញុំបានបីវាទៅលេងក្រៅមួយខ្ញុំអញ្ចឹងណាអ្នកគ្នាចាថ្ងៃឡើងក្តៅខ្ញុំនាំវាទៅលេងប៉ុន្តែលេងក្នុងម្លប់នេះទេអ្នកគ្នាហើយវាឡើងខ្ជូតហ្មងណាបានលេងមួយវាអញ្ចឹងណាអ្នកគ្នានេះចាហើយក៏ខ្ញុំបានលេងមួយវាបេះផ្កាយលេងមួយវាអញ្ចឹងណាអ្នកគ្នាហើយឥឡូវឡើងយប់ទៀតហើយនេះហើយខ្ញុំក៏យកវាទៅដាក់នៅខាងក្រោយគឺវាលេងនៅកន្ទេលនេះអ្នកគ្នាហើយក៏ខ្ញុំបានទៅញ៉ាំបាយទៀតអ្នកគ្នាខ្ញុំនិយាយមែនណាញ៉ាំបាយរហូតហ្មងញ៉ាំបាយអ្នកគ្នាខ្ញុំញ៉ាំខេកវិញណាចាគឺខ្ញុំថាទៅដើរលេងពេលល្ងាចអីតិចប៉ុន្តែនេះបាត់ហើយហ្នឹងបាត់ទៅចឹងចឹងខ្ញុំញ៉ាំរួចហើយខ្ញុំទៅផ្លាស់កៅអៅអ្នកគ្នាផ្លាស់កៅអៅហើយខ្ញុំក៏បានដូរកៅអៅហើយអស់ហើយអ្នកគ្នាអុយអុយហើយខ្ញុំក៏បានដេកលក់ទៅអ្នកគ្នាហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរអ្នកគ្នា vlog របស់ខ្ញុំណាហើយអ្នកគ្នាកុំភ្លេចជួយ like និង subscribe ខ្ញុំម្នាក់មួយផងណាអញ្ចឹងបាយបាយអ្នកគ្នា។